បាទសួស្តីអ្នកនរទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញតិចនិចដើម្បីការពារនៅ Facebook account របស់អ្នកនរទាំងអស់គ្នាឲ្យកាន់តែមានសុវត្ថិភាពជាងមុនជាពិសេសជៀសវាងនឹងការត្រូវបានគេ hack ឬក៏ត្រូវបានគេលួចយកដោយងាយងាយព្រោះមករយៈនេះខ្ញុំសង្កេតឃើញថានៅលើ Facebook គឺឧស្សាហ៍មានគេ post តាក់ទងនឹង account ត្រូវបាន hack ឬក៏ត្រូវបានគេលួចនៅដូរ password ឲ្យ lock អត់ចូលអីចឹងទៅចឹងនៅទីនេះខ្ញុំបង្ហាញកន្លឹះមួយចំនួនដើម្បីការពារទេគឺប្រសិនបើសួរខ្ញុំថាបងចេះ hack អត់គឺខ្ញុំអត់ចេះ hack ទេណាតែបើឲ្យ password email password នោះខ្ញុំ hack ឲ្យមើលបានណាអូខេនិយាយលេងនេះឥឡូវយើងចូលទៅមើលបងប្អូនគ្នាអូខេប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន subscribe channel រៀនកុំព្យូទ័រ101សូមធ្វើការ click subscribe ហើយនឹងចុចសញ្ញាកណ្ដាលផងដើម្បីទទួលបានវីដេអូ update ជារៀងរាល់ថ្ងៃនៅក្នុងយើងផ្ដោតទៅលើ Microsoft Word, Excel, PowerPoint ជាមួយនឹងកុំព្យូទ័រតិចនិចផ្សេងៗណាដែលអ្នកទាំងអស់គ្នាអាចមើលបន្ថែមបានមានរាប់រយវីដេអូអាចមើលនៅ channel តែម្ដងឬក៏នៅក្នុង link description អូខេយើងចូលទៅមើលបងប្អូនគ្នាអូខេអញ្ចឹងនៅទីនេះខ្ញុំបានធ្វើការ check មើលនៅនេះតាក់ទង security tip គន្លឹះសុវត្ថិភាពបន Facebook បាន note មកមាន6ធំធំដែលនៅក្នុងហ្នឹងទី1គឺ protect password មានន័យថាអ្នកត្រូវធ្វើការសរសេរ password របស់អ្នកទាំងអស់គ្នាហ្នឹងគឺសរសេរទុកឬក៏កត់ទុកហើយកុំធ្វើការចែកចាយលើតាមអ៊ីនធឺណិតពីមិត្តភ័ក្ដិមួយទៅមិត្តភ័ក្ដិមួយឬក៏គេខ្ចី password ដើម្បី account ដើម្បីតេសអីចឹងទៅកុំធ្វើការចែកចាយចឹងអញ្ចឹងនៅនឹងតាក់ទងនឹង password ផងដែរគឺអ្នកទាំងអស់គ្នាធ្វើការយ៉ាងម៉េចគឺកុំឲ្យមានឈ្មោះអ្នកទាំងអស់គ្នាឬក៏ password ដែលមានលក្ខណៈ complex មានអក្សរតូចអក្សរធំមានលេខមានអីស្ដៀងនឹង iPhone App Store password ដែរអញ្ចឹងមានអក្សរធំអក្សរតូចមានលេខមាននិមិត្តសញ្ញាអញ្ចឹងតើហើយណាក៏8 character ដែរហើយយើងអាចប្រើextra security នេះគឺមាន two step authentication អីចឹងទៅដែលនៅពេលដែលគេ log in មកធ្វើការ alert ហ្មងអញ្ចឹងនៅពេលដែលគេយក email ទៅ log in ឬក៏យើងខ្លួនយើងក៏ដោយយក email account Facebook យើងទៅ log in នៅលើម៉ាស៊ីនផ្សេងវាធ្វើការ alert មកហើយសួរយើងថាវានឹងផ្ញើសារមកទូរស័ព្ទយើងអញ្ចឹងយើងវាយ click code ហ្នឹងទៅបានអាចធ្វើការវាបញ្ចូលបាននៅហ្នឹងហើយយើងអាចធ្វើការ save ឬក៏អត់ save ហើយ make ប្រកាសថាអ្នកទាំងអស់គ្នាធ្វើការ log out វាណាធ្វើការ log out វាអញ្ចឹងតិចទៀតខ្ញុំនឹងចូលទៅបង្ហាញជាក់ស្ដែងនៅនេះក៏ step មួយចំនួនទេអញ្ចឹងនៅនេះមួយទៀតគឺអ្នកទាំងអស់គ្នាត្រូវការពី account email របស់អ្នកទាំងអស់គ្នាដែលធ្វើការ log in ជាមួយនឹង Facebook ហ្នឹងគឺកុំឲ្យគេ hack email ហ្នឹងកាលណាគេ hack email ហ្នឹងគេដឹងថាអ៊ីមែលនឹងអាចយកធ្វើការ reset password អីបានឡើងវិញចំពោះ email ចំពោះ Facebook account ឬក៏ account ផ្សេងមួយទៀតគឺធ្វើការ log out នៅ account ទាំងអស់ដែរឬក៏ log out អ្វីដែលអ្នកធ្លាប់ log in ជាមួយ Facebook នៅលើម៉ាស៊ីនផ្សេងឬក៏ទូរស័ព្ទគេអីចឹងតែគឺអាច log out remotely ពីម៉ាស៊ីនរបស់អ្នកទាំងអស់គ្នាទៅណាហើយគួរតែប្រសិនបើអ្នកប្រើនៅលើទូរស័ព្ទគឺគួរតែមាននៅ sorry នៅលើកុំព្យូទ័រគួរតែមាន run antivirus software ផ្សេងៗដូចជា Windows Defender Bitdefender McAfee ឬក៏ antivirus ផ្សេងផ្សេងខ្ញុំបានដាក់ link description ដែរដែលមាន antivirus 7ដែល free ដែលអ្នកទាំងគ្នាអាចធ្វើការមើលបន្ថែមណាអូខេមួយទៀតគឺធ្វើការមើលពិនិត្យមើលថាតើមុននឹងអ្នកคลิกឬក៏ download អ្វីមួយនៅលើ Facebook ឬក៏លើ Internet គឺ make sure ថានឹងអ្នកដឹងឬក៏យល់ពីវាណាហ្នឹងគឺប្រការមួយទៀតព្រោះពេលខ្លះយើងខំព្យាយាមការពារតែអ្នកទាំងអស់គ្នាឬក៏យើងคลิก link ណាមួយឬក៏ download អីមួយដែលវាទាន password ឬក៏បញ្ចូលពុំមានអីអ្នកទាំងអស់គ្នាបញ្ចូលហ្នឹងឱកាសនៃការគេលួច password អូខេឥឡូវយើងចូលទៅមើលអរគ្នាផ្នែកនេះអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកាន់ log in មកកាន់ Facebook មកហើយយើងចូលទៅកាន់ setting ណាអ្នកទាំងអស់គ្នាចូលមកកាន់ setting
ហើយយើងចូលមកកាន់ security and login នេះអូខេ security and login អញ្ចឹងទី1គឺយើងអ្នកនរគ្នាអាចឆែកមើល where you are login អញ្ចឹងយើងដឹងថាយើង login នៅកន្លែងណាខ្លះយើង see all អញ្ចឹងនៅនេះខ្ញុំមាន device ជាច្រើនខ្ញុំបានធ្វើការ login អញ្ចឹងអ្នកត្រូវនេះឥឡូវខ្ញុំកំពុង login នៅ Chrome នេះនៅលើម៉ាស៊ីនមួយនេះអញ្ចឹងអ្នកនរគ្នាធ្វើការឆែកមើលថាអូអានេះ login នៅ Facebook app នៅទូរស័ព្ទអានេះនៅ login នៅក្នុង ad manager អីយ៉ាងទៅអញ្ចឹងហើយនៅនេះ login នៅលើ Chrome នៅលើនេះថ្ងៃទី26អញ្ចឹងទៅអញ្ចឹងអ្នកត្រូវធ្វើការដឹងនេះអានេះ anonymize អញ្ចឹងយើងគួរតែធ្វើការលុបវាចោលណាយើងអាច log out វាអញ្ចឹង log យើង log out ហើយណាអញ្ចឹងវាមានច្រើនអញ្ចឹងប្រសិនបើនេះអ្នកអាចធ្វើការ log out ទាំងអស់បានអ្នកនៅនេះតែអត់ទេខ្ញុំសូមគ្រាន់តែ log out នៅអ្វីដែលជា unknown អញ្ចឹងទៅហើយចំពោះនៅលើទូរស័ព្ទក៏អ្នកចូលទៅកាន់ផ្នែកហ្នឹងក៏អាចឃើញដូចគ្នាដែរណាអញ្ចឹងចុងក្រោយខ្ញុំនឹងបង្ហាញនៅលើទូរស័ព្ទតែម្ដងណាអូខេអានណូនអញ្ចឹងទៅអញ្ចឹងផ្សេងផ្សេងទៀតអ្នកទាំងអស់គ្នាអាចធ្វើការឆែកមើលណានៅនេះខ្ញុំ log in នៅលើ Mac Chrome និង Safari អញ្ចឹងទៅអញ្ចឹងអ្នកអាចធ្វើការឆែកមើលឬក៏ log out ផ្សេងផ្សេងណាជាវិញអ្នកទាំងអស់គ្នា log in ហើយនៅ click log out នៅម៉ាស៊ីនផ្សេងផ្សេងឬក៏អីចឹងទៅអូខេឥឡូវយើងចូលផ្នែកបន្ទាប់ទៀតគឺ change password បើសិនបើអ្នកទាំងអស់គ្នាធ្លាប់ log នៅលើម៉ាស៊ីនផ្សេងនៅលើអីគួរតែធ្វើការមក log លើម៉ាស៊ីនខ្លួនឯងហើយគួរតែធ្វើការ change password ជៀសវាងវា remember នៅលើម៉ាស៊ីនផ្សេងឬក៏លើ browser ផ្សេងច្រឡំ click remember អីចឹងទៅអញ្ចឹងនៅពេលហ្នឹងគឺអ្នកទាំងអស់គ្នាគួរតែធ្វើការបដូរនៅ password ណាមួយទៀតអ្នកអាច log in ចំនួនជាលក្ខណៈរូបភាពតែនឹងអត់សំខាន់ទេអូខេអ្វីដែលសំខាន់មួយទៀតគឺអ្នកត្រូវបន្ថែមនៅ security គឺ two factor authentication មានន័យថាម៉េចមានន័យថានៅពេលដែលគេ log in វាអាចធ្វើការ alert យើងទៅកាន់នេះវានឹងមានកូដនៅលើទូរស័ព្ទរបស់យើងតែម្ដងអញ្ចឹងបើសិនអ្នកបាត់ទូរស័ព្ទគួរតែធ្វើការប្រុងប្រយ័ត្នដែរណាត្រង់ផ្នែកហ្នឹងអញ្ចឹងបើសិនអ្នកធ្វើការ edit វាទាញនៅ password អញ្ចឹងខ្ញុំអត់ edit ទេណាអ្នកអាចធ្វើការ check មើលខ្លួនឯងបន្ថែមធ្វើការ on វាទៅហើយទាក់ទងនឹង app ណាអាចទាក់ទងអសរាយ login អញ្ចឹងអ្នកអាចធ្វើការមើលបន្ថែមថា login នៅ other device ឬក៏យើងអាចធ្វើការ remove វាបាននៅត្រង់នេះផងដែរណាអូខេចំណែកឯ app password ជាងនេះអាចធ្វើការ add បន្ថែមនៅ app password បាននេះ space of login pass app login app ជំនួសឲ្យនឹង password របស់យើងនេះជាងអាចធ្វើការអ្នកថងគ្នាអាចធ្វើការសាក់បន្ថែមហើយនៅក្នុងនេះក៏មាននៅ security បន្ថែមទៀតផងដែរគឺ unrecognized login មានន័យថាម៉េចមានន័យថា device ឬក៏ឧបករណ៍ផ្សេងដែលធ្វើការ login នៅលើ your account យើង login គឺធ្វើការ send notification ឲ្យយើងតែម្ដងជៀសវាងទោះយើងម្ចាស់ខ្លួនឯងក៏ដោយគឺវាធ្វើការហ្នឹងដែរអញ្ចឹងអ្នកត្រូវធ្វើការ edit វាមក turn on ហ្នឹងណាហើយចំណែកឯមួយទៀតគឺធ្វើការជ្រើសមិត្តភ័ក្តិ3ក្នុងចំនួន5នាក់ដែលនៅក្នុង contact របស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាស្គាល់គាត់ឬអីចឹងទៅអញ្ចឹងនៅពេលដែលធម្មតានៅពេលដែលអ្នកជាគេធ្វើការលួច account ឬក៏អីចឹងអ្នកព្យាយាមទាញមកវិញអញ្ចឹងនៅពេលហ្នឹងវាទីនៅអ្នក verify មិត្តភ័ក្តិទាំងអស់3អ្នករបស់អ្នកទាំងអស់គ្នាឬក៏5អ្នកហ្នឹងគឺទាមទារអ្នក verify នៅពេលដែល log in អញ្ចឹងគឺយើងធ្វើការជ្រើសមកបើសិនបើត្រឹមត្រូវយើងអាចទាញយកវាមកបានអញ្ចឹងអានេះអ្នកគួរតែ edit ឲ្យតាក់មនុស្ស5អ្នកដែលអ្នកស្គាល់ហ្នឹងអូខេហើយមានចំណុចបន្ថែមទៀតតទៅនៅនេះយើងអាចអ្នកទាំងអស់គ្នាអាចធ្វើការ encrypt នៅ
email ឬក៏ extra external account ឬក៏អីណានឹងជាចំណុច security បន្ថែមអូខេយើងអត់ទាន់ចប់ទេនៅទីនេះចំណុចមួយទៀតគឺតាក់ទងនឹង privacy នៅក្នុង privacy នេះអាចមើលនៅ activity មួយចំនួនអ្នកណាអាច see post ឬក៏អីចឹងទៅឬក៏តាក់ទងនឹងតាក់ទងការ limit នៃ information មួយចំនួនការ access ឬក៏អីនេះ who can see your friendly អីចឹងទៅ only me ឬក៏អីចឹងទៅណាអ្នកអាចគួរតែធ្វើការ review ឡើងវិញតាក់ទងនឹង setting អ្វីដែល Facebook provide ហ្នឹងអ្នកគួរតែមើលបន្ថែមណាអូខេចំណែកចុងក្រោយគឺតាក់ទងនឹង app អូខេជាទូទៅប្រសិនបើអ្នកទាំងអស់គ្នាធ្វើការ connect ជាមួយនឹង app ផ្សេងជាពិសេសនៅពេលដែល login ធម្មតានៅពេលឥឡូវធ្វើការ login ជាមួយ website ឬក៏ app ផ្សេងតែតែមាន login តាមរយៈ Facebook ឬក៏អីអញ្ចឹងនៅទីនេះអ្នកគួរតែធ្វើការ review វាទាំងអស់ហ្នឹងថាតើអ្នកបាន login វាអត់អញ្ចឹងបើសិនបើអត់ login ទេអ្នកអាចធ្វើការ select ឲ្យធ្វើការ remove វាបានព្រោះ app មួយចំនួនគឺធ្វើការតឡើងមកឬក៏ធ្វើការលួចនៅពុំមានមិនយើងផងដែរណាឬក៏លួចនៅ account password របស់យើងចំណុចដែលអ្នកគ្នាត្រូវធ្វើការចេញបន្ថែមផងដែរណាអញ្ចឹងនៅលើទូរស័ព្ទអូខេអញ្ចឹងនៅលើទូរស័ព្ទអ្នកទាំងអស់គ្នាអញ្ចឹងនៅលើទូរស័ព្ទអ្នកទាំងអស់គ្នាចូលទៅកាន់ផ្នែកនឹងដូចគ្នាគឺចូលទៅកាន់ setting ចឹងនៅលើ app អ្នកអរគ្នាចូលមកកាន់ចឹងនៅលើ app នៅលើទូរស័ព្ទផងដែរចឹងអ្នកបើក Facebook បងអ្នកអរគ្នា app Facebook app មកហើយបន្ទាប់មកអ្នកអរគ្នាចូលទៅកាន់ setting ណា click សញ្ញារោគ3នេះមកកាន់ settingនេះយើងចូល setting and privacy អញ្ចឹងនៅក្នុងនឹងអ្នកទាំងអស់គ្នាអាចចូល setting យើងមានដូចជា login security login អញ្ចឹងដូចគ្នាដែរណាផ្នែកនឹងអ្នកអាចធ្វើការ review នៅwhere you log in អញ្ចឹងទៅណាយើងអាចធ្វើការ remove តាមរយៈនឹងឬក៏តាមបើយើងនិយាយរួមគឺវាលក្ខណៈដូចគ្នានៅលើកុំព្យូទ័រតែម្ដងណាអញ្ចឹងអ្នកអាចធ្វើការចំនួននឹង app ឬ website អញ្ចឹងអាចធ្វើការ review តាមនឹងបានអូខេអញ្ចឹងនៅទីនេះមាន setting tagging មានអីមួយចំនួនដែលអ្នកទាំងអស់គ្នាអាចធ្វើការមើលបន្ថែមផងដែរហើយទាក់ទងនឹង email ឬក៏អីចឹងយើងអាចធ្វើការមើលបន្ថែមឬក៏ notification setting អីចឹងទៅអូខេអញ្ចឹងវាមាន setting ជាច្រើនដែលអ្នកទាំងគ្នាអាចធ្វើការ check មើលបន្ថែមបានផងដែរណាតាក់ទងនឹងនៅលើ app អញ្ចឹងនៅក្នុងនេះក៏មាននៅ notification setting ឬក៏ code generator នេះចឹង code generator នេះនៅពេលដែល login នៅលើម៉ាស៊ីនផ្សេងគឺវាធ្វើការ generate នៅ code ហ្នឹងអញ្ចឹងអាហ្នឹងគឺកំណត់នៅពេលមួយដែលយើងអ្នកទាំងគ្នាវិញ code នៅលើម៉ាស៊ីនរបស់អ្នកទាំងគ្នាអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយបើសិនបើអ្នកទាំងគ្នាមិនទាន់subscribe សូម click subscribe ម្ដងទៀតហើយជួយធ្វើការ share វីដេអូនេះផងបើសិនបើអ្នកទាំងអស់គ្នាចង់ឲ្យមិត្តភ័ក្ដិឬក៏បងប្អូនឲ្យគាត់បានដឹងរឿងនេះឬក៏បានការពារនៅការ hack
ปีเนี่ยไตโอเคช่วยเซียนออกนี้นะโอเคเอาคนจังผู้ทำก็